You're what we call an NPC. NPC នេះគឺជាអក្សរកាត់ដែលត្រូវបានប្រើនៅក្នុង video games ដែលបានមកពីពាក្យពេញ non-player character non-player character ដែលមានន័យថាតួអង្គដែលមិនមែនជាអ្នកលេងឬ non-playable character non-playable character ដែលមានន័យថាតួអង្គដែលមិនអាចលេងបាននៅក្នុង video games NPC សំដៅលើតួអង្គបន្ទាប់បន្សំនៅក្នុង game ដែលមានវត្តមានការសន្ទនាឬសកម្មភាពដោយស្វ័យប្រវត្តិហើយយើងជាអ្នកលេងមិនអាចបញ្ជាឬគ្រប់គ្រងវាបាននោះទេនៅក្នុងបណ្ដាញសង្គមថ្មីៗនេះគេនិយមប្រើ NPC ជា metaphor ឬក៏ការប្រៀបធៀបដើម្បីសំដៅលើមនុស្សដែលមិនចេះធ្វើអ្វីមួយដែលចេញពីគំនិតខ្លួនឯងឬជាមនុស្សដែលចូលចិត្តការធ្វើអ្វីមួយតាមគេតាមឯងដោយមិនចេះគិតគូរហើយយើងក៏អាចប្រើវាដើម្បីសំដៅលើមនុស្សដែលមិនសូវសំខាន់ឬជាមនុស្សដែលគ្រាន់តែជាតួអង្គបន្ទាប់បន្សំនៅក្នុងជីវិតមនុស្សផ្សេងទៀតឧទាហរណ៍ Wanna know something? One of the NPCs in class tried to flirt with me this morning. Wanna know something? One of the NPCs in class tried to flirt with me this morning. មានន័យថាចង់ដឹងរឿងអ្វីមួយអត់ម្នាក់ក្នុងចំណោមមនុស្សមិនសំខាន់ឬមនុស្សដែលជាតួអង្គបន្ទាប់បន្សំនៅក្នុងថ្នាក់រៀនបានព្យាយាមញ៉ែខ្ញុំកាលពីព្រឹកមិញ